ភ្ញាក់ព្រឹកបាទយុត្រាឆានីនាំប្រពន្ធថ្មីទៅហូបកុយទាវនៅហាងប្រពន្ធចាស់បាទស្រាប់តែបានជួបបាទបានជួបអ្នកណាដែរតើបានបាទតារាភាពយន្តដ៏ល្បីល្បាញគឺលោកយុត្រាឆានីដែលធ្លាប់ទទួលបានការគាំទ្រយ៉ាងច្រើនពីទុកទឹកទុកដៃពីសមណៈទស្សនិកជននោះបានគ្រៀតឆ្ងាយពីវិស័យសិល្បៈរាប់សតឆ្នាំមកហើយបាទ បាទដោយពេលនេះលោកកម្ពុងតែរស់នៅបាទសាងជីវិតគ្រួសារថ្មីជាមួយនឹងប្រពន្ធក្រោយយ៉ាងមានសេចក្តីសុខបំផុតបាទបាទប្រិយមិត្តភាគច្រើនបានជ្រាបហើយថាយុត្រាឆានីនិងអ្នកនាងចនច័ន្ទលក្ខណាបាទគឺបានអស់នីស័យជាប្តីប្រពន្ធនឹងគ្នាច្រើនឆ្នាំមកហើយបាទហើយបច្ចុប្បន្នអ្នកទាំងពីរក៏មានជីវិត កまីរៀងរៀងខ្លួនបាទមានគូប្រចាំចិត្តរៀងរៀងខ្លួនប្រើជីវិតឯកជនរៀងរៀងខ្លួនផងដែរបាទបាទនិយាយដល់រឿងជីវិតកសាសាបាទជារឿយៗលោកយុទរាឆានីតែងតែបង្ហាញពីសកម្មភាពប្រអែមហែមជាមួយនឹងប្រព័ន្ធ ngân កូនបាទប្រព័ន្ធ ngân កូនក្រៅរបស់លោកបាទពោពេញតដោយក្តីសោកហើយបាទតាមការសង្កេតរបស់មហាជនអ្នកគណត្របាទក៏មានការលើកឡើងថាអតីតតារាប្រុសរូបនេះ ក្រឡាញ់ប្រព័ន្ធក្រឡៃរបស់โลกនេះខាងណាស់បាទប្រុសអ្នកនាងมันត្រឹមតែជាក្មេងបាទដែលស្រស់ស្អាតបាទបកាយຕົកដាក់បំណោះទេតែអ្នកនាងបាទក៏ជាមនុស្សម្នាក់ដែលរួមទាំងសក់និងຕົកបាទជាមួយលោកផងដែរបាទទោះជាយ៉ាងណាលោកយុទរាឆានីនៅតែរាប់អានជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណាបាទដែលជាអតីតបរិយាដោយបងប្អូនចឹងដែរបាទចំពោះគ្រួសារសងខាង អើក៏មានការរកអានគ្នាផងដែរបាទជាក់ស្ដែងថ្មីថ្មីនេះលោកយុត្រាឆានីគឺនាំភរិយាថ្មីទៅញ៉ាំកុយទៀងនៅហាងអ្នកនាងចောင်းច័ន្ទលក្ខណាបាទហើយលោកថាងទាំងបានជួបអតីតម្ដាយក្មេកបាទនៅទីនោះទីថងបាទមកបញ្ជាក់ថាអ្នកនាងច័ន្ទលក្ខណាបានចាប់ដៃជាមួយនឹងលោកយុត្រាឆានីជាប្តីប្រពន្ធជាង17ឆ្នាំបាទហើយចំណង ស្នែបាក់ក៏រលត់ត្រឹមឆ្នាំ2014បាក់ក្រោយរស់នៅមិនចុះសំរងនឹងគ្នាបាក់ដោយបន្សល់ទុកនៅចំណងដៃកូនស្រីម្នាក់យ៉ាងស្កបស្អាតបាក់គឺឈ្មោះនីចិន្តាជូលីបាទបច្ចុប្បន្ននីចិន្តាជូលីមានវ័យ76ឆ្នាំទៅហើយបាទហើយលោកយុទ្ធរាជានេះឧស្សាហ៍មកលេងកូនស្រីរបស់ខ្លួនរូបនេះជាញឹកញាប់ខាងមុខ បាទហើយតែងតែទិញនំខេកបាទសម្រាប់គូកំណាតនាងផងដែរបាទចំណុចនេះបញ្ជាក់ថាពួកគេនៅតែរាប់អានគ្នាធម្មតាបាទជាពុកម្ដាយដល់ល្អរបស់កូនដែរពិសេសបាទគឺពួកគេមិនដែលនិយាយឌៀមតាមគ្នានោះឡើយបាទក្រៅបែកគ្នាជាច្រើនឆ្នាំកន្លងមកនេះបាទបានចឹងទៅប្រយ័ត្នជាតិគាត់ចែកផ្លូវគ្នាក៏ដែរបាទតែការរាប់អានរបស់ពួកគាត់បាទគឺនៅតែរាប់អានគ្នាធម្មតា បាទគឺនៅតែរួមគ្នាបាទថែរក្សាកូនស្រីរបស់គាត់បាទធម្មតាដូចពីគាត់មិនទាន់បានគ្នាយ៉ាងចឹងបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចុច subscribe បាទសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគ្រុបលី